500ឆ្នាំនៃវត្តវេលវ័នឬស័យស្រុកយើងនឹងចឹងខ្ញុំកណាសុំលើកយកពីរឿងស្រះមុជលិនចុះណាតកតងនឹងពុទ្ធប្រវត្តិអញាតិញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គចេញសាងព្រះភ្នោះប្រមាណជា6ឆ្នាំធ្វើទុក្ករកិរិយានឹងរហូតមកចិត្ត6ឆ្នាំដល់ពេលចុងក្រោយព្រះអង្គលះនៃការធ្វើទុក្ករកិរិយាដោយពិចារណាឃើញថាទុក្ករកិរិយាមិនមែនជាផ្លូវនៃការត្រាស់ដឹងចឹងទេក៏ព្រះអង្គលះនៃការបដិបត្តិធ្វើខ្លួនឲ្យលំបាកជាហៃណោជាធម្មោជាបថុជនកោជាអនរិយោជាអនត្តសញ្ញហិតោណាការធ្វើទុក្ករកិរិយានេះជាធម៌ថោកទាបអូជាធម៌ថោកទាបជាធម៌របស់បថុជនមិនមែនជាធម៌របស់ព្រះអរិយៈទេហើយក៏មិនប្រព្រឹត្តទៅជាប្រយោជន៍ឡើយចឹងក៏ព្រះអង្គលះនៅការធ្វើទុក្ករកិរិយាហ្នឹងក៏ព្រះអង្គត្រឡប់ជាបរិបត្តិផ្លូវកណ្ដាលគឺមជ្ឈមាបដិបទាហ្នឹងរហូតដល់ថ្ងៃពេញបូរមីខែពិសាខណាពេញបូរមីខែពិសាខហ្នឹងពេលរសៀលហ្នឹងព្រះអង្គទ្រង់ផ្ចាញ់មាមានទេវបុត្រមានិងបពពួកនឹងជាច្រើនព្រះអង្គចាញ់មាហើយសពគ្រប់ប្រលប់នឹងព្រះអង្គជំរះនៅពពេនិវាសានុសតិញាណពេលបឋមយាមញាតិញោមក្នុងពេលរាត្រីយើងចែកយាមជា3ណាមានបឋមយាមមជ្ឈិមយាមនិងបច្ឆិមយាមពេលបឋមយាមព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ជំរះនៅពពេនិវានុសាសតិញាណគឺញាណដឹងពីអតីតរាប់រយរាប់ពាន់ជាតិរាប់អសង្ខ័យណារាប់អសង្ខ័យជាតិរាប់អសង្ខ័យកັບព្រះអង្គដឹងទាំងអស់ដោយញាណទី1នឹងឯងហៅថាពពេនិវាសានុសតិញាណដល់ពេលយាមទី2ព្រះអង្គជំរះនៅចតុបចក្ខុឬចតោបបាតិញាណញាណនឹងស្មើនឹងចក្ខុតិបបានញាណនេះកើតឡើងចំពោះព្រះអង្គព្រះអង្គប្រមាលឃើញសត្វលោកទាំងអស់ដែលសត្វណាធ្វើបុញ្ញកម្មទៅបដិសន្ធិនៅទីណាសត្វណាធ្វើអកុសលកម្មបដិសន្ធិនៅទីណាណាគឺព្រះអង្គដឹងទាំងអស់ដោយចតោបបាតិញាណនឹងឯងដល់ពេលចិត្តភ្លឺញាតិញោមពុទ្ធបរិស័ទព្រះអង្គជំរះនៅព្រះអង្គពិចារណានៅបដិច្ចសមុប្បាទហើយបដិច្ចសមុប្បាទបើសិនណាបយល2ម៉ោងមិនចប់ទេញោមក្នុងបដិច្ចសមុប្បាទហ្នឹងណា2ម៉ោងមិនចប់ទេអញ្ចឹងគ្រាន់តែលើកប៉ុណ្ណឹងមកប្រគេនដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងជូនដល់ញាតិញោមពុទ្ធបរិស័ទពេលនោះព្រះអង្គបានវិជាមួយទៀតពេលពិចារណានៅបដិច្ចសមុប្បាទហ្នឹងដោយតែធម៌ទាំងឡាយកើតពីបច្ច័យបច្ច័យនេះមានទៅធម៌នេះមានណាអិតិអិមស អ៊ីមាស្មឹងសតិអ៊ីទាំងហោតិអ៊ីមាសុបាទេអ៊ីទាំងឧបច្ចតិយតិទាំងអវិជ្ជាបច្ចយាសង្ខារាសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យជាដើមប៉ុណ្ណាហើយបើសិនណាជាអវិជ្ជាអត់មានទេគឺសង្ខារហ្នឹងវាអត់មានទេអត់មានទេអង្គចាក់ធ្លុះដោយព្រះអង្គឯងអត់មានគ្រូអាចារ្យណាបដៅព្រះអង្គអត់ធ្លាប់ឮអំពីបុគ្គលដតីណាណានោះទេគឺព្រះអង្គដឹងដោយខ្លួនឯងតែម្ដងវិជ្ជាចុងក្រោយហ្នឹងហៅថាអាសវខយវិជ្ជាវិជ្ជាកើតឡើងដល់ព្រះអង្គនាំឲ្យព្រះអង្គអស់នៅអាសវៈព្រះអង្គជាព្រះអរហន្តដំបូងនៅក្នុងលោកនឹងឯងសូមអនុមោទនាអាត្រាស់ដឹងហើយណាបន្ទាប់មកព្រះអង្គធ្វើអីទៀតញោមញាតិញោមធ្លាប់ស្ដាប់សត្តមហាឋានទេញោមណាធ្លាប់ស្ដាប់សត្តមហាឋានទេញោមណាធ្លាប់តុងដេខ្លះបើធ្លាប់តុងដេច្បាស់ជាដឹងអំពីសត្តមហាឋានអាត្មារៀបរាប់សង្ខេបជូនញាតិញោមពុទ្ធបរិស័ទឋានទី1នៅទីណាញោមណាដឹងបឋមੰពោធិបល្ល័ង្កទី1គឺបល្ល័ង្កនៅពោធិព្រឹក្សមែនទេពោធិព្រឹក្សព្រះអង្គសោយវិមុតតិសុខពេលដែលបានត្រាស់ហើយនឹងញោមអត់ក្រោកទេព្រះអង្គអត់ក្រោកទេគង់ប្រភ្នែនមួយទេសោយវិមុតតិសុខហ្នឹង7យប់7ថ្ងៃអត់ក្រោកទៅណាហើយអត់ផ្លាស់ប្របាទទេញោមសោយវិមុតតិសុខហើយវិមុតតិសុខហ្នឹងស្អីញោមថ្ងៃហ្នឹងប្រាប់រឿងវិមុត5បន្តិចបាននិយាយហើយដល់ម៉ោងឈប់ឯណារឿងចប់ធម៌មិនចប់ទេញោមតែដល់ម៉ោងឈប់ហ្នឹងវិមុតមាន5ទី1តទាំងគវិមុតទី2វិខំភនវិមុតទី3សមុច្ឆេតវិមុតទី4បដិបស្សទ្ធិវិមុតទី5និសរណវិមុតចុះវិមុតនឹងស្អីគឺការរួចផុតរួចចាករួចចាកម៉េចរួចចាកពីអកុសលរួចចាកអំពីកិលេសតទាំងកបហានៈបានដល់រួចផុតពីអកុសលផ្សេងផ្សេងខណៈដែលព្រះគុណម្ចាស់គ្រប់ព្រះអង្គខណៈដែលញាតិញោមពុទ្ធបរិស័ទចម្រើននៅវិបស្សនាជាដើមណាក្នុងនោះព្រះអត្ថកថាលោកប្រាប់តែតាំងពីធ្វើទានអីជាដើមពេលណាកុសលចិត្តកើតឡើងឈ្មោះថាតទាំងគបហានៈប៉ុន្តែខ្ញុំកណាអាត្មាសូមលើកយកតែវិបស្សនាមួយមកទេណាខណៈណាដែលបករណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ចម្រើននៅវិបស្សនាណាចម្រើននៅវិបស្សនាដោយមហាកុសលញាណសម្បយុទ្ធពេលនោះឈ្មោះថាជាតទាំងគបហានៈអូនឹងទី1ទី2វិខំបណៈវិខំបណៈខណៈដែលព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទចម្រើនបានដល់អបណាតាំងពីបឋមឈានទៅសង្កត់នៅនិវរណៈណាសង្កត់នៅនិវរណៈឲ្យទ្រោមចុះអានឹងហៅថាវិខំបណៈបហណៈទី3សមុច្ឆេតបហណៈគឺបហាដោយដាច់លែងកើតទៀតបានដល់មគ្គអូសោតាបត្តមគ្គសកតាគាមិមគ្គអនាគាមិមគ្គអរហត្តមគ្គនិងវិមុតទី3វិមុតទី4គឺបដិបស្សទ្ធិវិមុតគឺស្ងប់ចាកកិលេសទាំងពួងបានដល់អរហត្តផលណាដល់អរហត្តផលអញ្ចឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គសោយវិមុតសោយវិមុតគឺនៅក្នុងអរហត្តផលនឹងឯងនៅក្នុងផលនឹងឯងហៅថាផលសមាបត្តិ7ថ្ងៃណាញាតិញោមពុទ្ធបរិស័ទ7យប់7ថ្ងៃសោយវិមុតតិសុខនឹងនៅនឹងក្រោម លើរតនបល្ល័ង្កក្រោមពោធិព្រឹក្សនឹងឯងដល់វិមុតទី5គឺនិស្សរណៈវិមុតគឺព្រះនិព្វានណាសំដៅដល់ព្រះនិព្វានអង្គធម៌ហ្នឹងនិស្សរណៈវិមុតចឹងព្រះអង្គសោយវិមុតតិសុខ7ថ្ងៃមានទេវតាខ្លះគេសង្ស័យគេសង្ស័យម៉េចញោមគេសង្ស័យថាមិនដឹងជាព្រះសមណគោតមនឹងបានត្រាស់ពេញបរិបូរហើយឬនៅបានជាព្រះអង្គអត់មានកម្រើកណាអត់មានកម្រើកប្របាទអត់មានកម្រើកពហោះអីតលសោះអត់ក្រោកពីរតនបល្ល័ង្កតលសោះអញ្ចឹងបានព្រះសម្មាសម្ពុទ្ធដឹងវរៈចិត្តរបស់ទេវតានោះហើយក៏ព្រះអង្គសម្ដែងបដិហាសម្ដែងបដិហាកំចាត់នៅការសង្ស័យរបស់ទេវតាទាំងឡាយហើយក៏ព្រះអង្គទ្រង់យាងទៅមិសកចេតិយទុតិយ៉ាងមិសកចេតយ៉ាងគឺទៅនៅទិសណាញោមមិសកចេតិយនៅទិសណាដឹងទេទិសខាងកើតឈៀងខាងជើងមែនទេទិសខាងកើតឈៀងខាងជើងព្រះអង្គទ្រង់សម្លឹងឈរទ្រង់ឈរសម្លឹងនៅរតនបល្ល័ង្កទ្រង់ឈរសម្លឹងនៅព្រះពោធិព្រឹក្សនឹងញាតិញោម7យប់7ថ្ងៃអត់ប្រពេចភ្នែកទេអត់ប្រពេចភ្នែកទេ7យប់7ថ្ងៃសប្តាហ៍ទី3សប្តាហ៍ទី3ព្រះអង្គទ្រង់យាងចង្ក្រមហើយទីចង្ក្រមគឺនៅចន្លោះពីរតនបល្ល័ង្កទៅមិសកចេតិយហ្នឹងដើរចង្ក្រម7យប់7ថ្ងៃអូសប្តាហ៍ទី4ព្រះអង្គទ្រង់យាងទៅផ្ទះកែវរតនខរៈពិចារណាព្រះអភិធម្មបនឹងអស់7យប់7ថ្ងៃសប្តាហ៍ទី5ព្រះអង្គទ្រង់គង់សោយវិមុតតិសុខនៅអច្ចបាលនិក្រោធញោមធ្លាប់នៅទៅឥណ្ឌានិងនៅតំណានេះអច្ចបាលនិក្រោធនេះនៅកន្លែងសុជាតាថ្វាយចង្ហាន់នោះញោមនិក្រោធអីនិក្រោធញោមដើមជ្រៃណាហើយឃើញដើមជ្រៃស្លឹកធំធំនេះកន្លែងយើងកន្លែងពនាងសុជាតាថ្វាយចង្ហាន់ហ្នឹងព្រះអង្គទៅគង់នៅទីនោះនៅចិត្តស្ទឹងនៃរញ្ជរាហ្នឹងអូនៅស្ទឹងនៃរញ្ជរាសោយវិមុតតិសុខនៅទីនោះ7យប់7ថ្ងៃអាដល់សប្តាហ៍ទី6សប្តាហ៍ទី6មកគង់នៅចិត្តនៅក្បែរដើមមុជលិនដែរមិនស្រះមួយចលិនទេដើមមួយចលិនណាកន្លែងនេះខ្ញុំកណាអាត្មាចង់បញ្ជាក់បន្តិចពីពីពីថ្ងៃមិញអឺព្រះមហាសង្ឃាធិបតីព្រះអង្គនាំទៅមើលនឹងហើយសួរអវសរនោះសួរថាមុជលិននឹងអីហើយលោកថាខ្ញុំកណាមិនដឹងទេប្រកេលោកគ្រូអញ្ចឹងយកចាំប្រាប់ឥឡូវប្រាប់ឲ្យញោមមុជលិនគឺជាដើមឈើមួយប្រភេទស្រុកយើងហៅថាដើមរាំងអន្លក់ខ្មែរយើងមានរាំងច្រើនប្រភេទមែនទេញោមរាំងទឹករាំងភ្នំរាំងអន្លក់មានមួយទៀតឈ្មោះថាផ្ចឹករាំងណាផ្ចឹករាំងទៀតចឹងរាំងហ្នឹងគឺអញាតិញោមពុទ្ធបរិស័ទអាចពេលលះត្រួយអាចហូបលក់បានហើយពេលផ្កាស្អាតណាញោមផ្ការំយោលចុះមកក្រហមស្អាតហ្មងផ្កាស្អាតមែនតែនពេលរដូវរាំងនឹងផ្កាគឺស្អាតណាស់ពេលនោះព្រះមានពភាព្រះអង្គទ្រង់គង់នៅទីនោះសោយវិមុតតិសុខ7ថ្ងៃនៅក្បែរដើមឈើហ្នឹងនៅនឹងមាត់នៅមាត់ស្ទឹងនៃរញ្ជរានឹងឯងស្រាប់តែពេលនោះមានភ្លៀងញោមភ្លៀងខុសរដូវកាលខ្មែរយើងហៅថាពុំជូកាលគឺថាខុសកាល ព្រោះកាលរបស់ភ្លេងវាច្រើនតែរដូវវស្សាពេលព្រះអង្គត្រាស់ដឹងហើយថ្មីថ្មីរដូវអីញោមដឹងទេខែវិសាខរដូវអីញោមខែចេសរដូវអីគឹមហរដូវគឺរដូវក្តៅចុងរដូវក្តៅហើយនេះបានក្នុងបត្រៃបៃដកលោកថាភ្លៀងពុំជូកាលបានសេចក្តីថាភ្លៀងនោះខុសកាលធម្មតាខែនោះមិនដែលតិចនឹងភ្លៀង7យប់7ថ្ងៃណាប៉ុន្តែខណៈពេលដែលព្រះអង្គត្រាស់ដឹងហើយថ្មីថ្មីមានភ្លៀងខុសរដូវកាលហ្នឹង7យប់7ថ្ងៃជាប់អត់ស្រាដល់ចឹងពេលនោះមានស្រះមួយហៅថាស្រះបោកខរណីនៅចិត្តនៅក្បែរដើមមុជលិននឹងឯងស្រាប់តែស្ដេចស្ដេចនាគមួយចរិនហ្នឹងគេនៅនឹងបាតនៅបាតស្រះបោកខរណីហ្នឹងគេដឹងភ្លៀងអញ្ចឹងគេចេញគេចេញបង្ហាញខ្លួនគេមកគេពាត់ជុំវិញព្រះដ៏មានភាដោយតាំងចិត្តថាកុំឲ្យភ្លៀងទៅទឹកកុំឲ្យក្តៅកុំឲ្យរងាដល់ព្រះដ៏មានភាហើយញាតិញោមដឹងពាត់មិនទេមិនពាត់ដូចយើងធ្វើចឹងទេណាអូមិនពាត់ដូចជាងធ្វើនេះជាងគេធ្វើឲ្យស្អាតទេការពិតពាត់ចិត្តមកហើយមិនពាត់តូចទេនិមិត្តខ្លួនធំហ៎ញោមព្រះអត្តកថាលោកប្រាប់ថាពុនបន្ទប់ណាអាពេន7ជុំហ្នឹងណាពាត់7ជុំហ្នឹងគឺថាប៉ុនបន្ទប់នៃផណ្ឌាគារៈលោហៈប្រាសាទបានសេចក្តីស្មើនឹងកត់ដាក់គរុភ័ណ្ឌសង្ឃនៅមហាលោហៈប្រាសាទនៅប្រទេសស្រីលង្កានោះលោហៈប្រាសាទហ្នឹងចឹងមិនមែនតូចទេណាដែលពាត់ជុំវិញព្រះអង្គហ្នឹងពាត់ជុំវិញព្រះដ៏មានពភាហ្នឹងគឺ7ជុំហើយ7ជុំហ្នឹងបើកពពាយ៉ាងធំដូចជាដំបូលប្រក់ចឹងព្រះអង្គអត់ទៅទឹកមូសក៏មិនអាចខំបានសត្វតូចសត្វធំមិនអាចបៀតបៀនព្រះដ៏មានភាបានទេតើនេះញោមតើនេះអាចចុះហេតុអីបានជាងធ្វើចឹងគេធ្វើឲ្យស្អាតបើបាំងចិត្តទៅមើលឃើញមើលមិនឃើញព្រះទេប៉ុន្តែសូមឲ្យលោកជាងទាំងឡាយបាន7ជុំឲ្យទៅអាត្មាឃើញតែ3ជុំទេមែនទេញោមញោមឃើញប៉ុន្មានជុំញោមទាំងអស់ឃើញប៉ុន្មានជុំនេះហ្នឹងពេនប្រហែលជុំ7ជុំបានត្រូវក្នុងគម្ពីរណា7ជុំបានត្រូវក្នុងគម្ពីរគេថាមើលក្នុងមុជលិនសោតបៃដកលេខ52នៅវគ្គ2និងមុជលិនវគ្គហ្នឹងគឺមានសម្ដែងយ៉ាងក្បោះក្បាយហើយណាដល់ម៉ោងបាត់ហើយញោមហើយចឹងបានហើយណាចុងក្រោយព្រះអង្គសម្ដែងប៉ុណ្ណាពេលដល់ពេលគ្រប់7យប់7ថ្ងៃរាំងភ្លៀងហើយស្ដេចនាគមុជលិនហ្នឹងក៏លាភ្នែនរបស់ខ្លួនលាភ្នែនរបស់ខ្លួនហើយនិមិត្តខ្លួនជាមាណពមាណពគឺក្មេងប្រុសហ៎ញោមក្មេងប្រុសជំទង់នឹងឯងថ្វាយបង្គំព្រះដ៏មានពភាហើយព្រះដ៏មានពភាព្រះ